សមាគមសម្ព័ន្ធយុវជនដើម្បីសន្តិភាពសាខាខេត្តបន្ទាយមានជ័យបន្តចុះសួរសុខទុក្ខនិងនាំយកអំណោយចែកជូនដល់វីរៈកងទ័ពជួបមុខជាការលើកទឹកចិត្តនិងផ្ដល់កម្លាំងចិត្តដល់វីរៈកងទ័ពដ៏អង់អាចក្លាហានដែលកំពុងឈរជើងការពារបូរណភាពទឹកដីនៅតាមខ្សែបន្ទាត់ព្រំដែនពីការឈ្លានពានរបស់ភាគីសៀមនិងទទួលបានការណែនាំចង្អុលបង្ហាញពីអាយុដំសុកច័ន្ទភក្តីប្រធានសមាគមលោកបណ្ឌិតឌីមសុខុនអគ្គលេខាធិការសមាគមនោះនាថ្ងៃទី24ខែឧសភាឆ្នាំ2026លោកហងរ៉ាត់អគ្គលេខាធិការរងលោកឈុនវីរៈប្រធានសាខាខេត្តរួមនឹងព្រះសង្ឃបានដឹកនាំសមាជិកសមាជិកាចុះសួរសុខទុក្ខនិងនាំយកអំណោយជាសម្ភារៈនិងគ្រឿងឧបភោគបរិភោគយកទៅចែកជូនដល់វីរៈកងទ័ពដែលកំពុងការពារបូរណភាពទឹកដីនៅតាមខ្សែបន្ទាត់ព្រំដែនចំនួន4គោលដៅដោយគោលដៅទី1នៅទំនប់ដាច់គោលដៅទី2នៅជនភិការភ្នំឆាត់គោលដៅទី3នៅបឹងត្រកូននិងគោលដៅទី4ច្រកព្រំដែនអូស្មាច់ខេត្តឧត្តរមានជ័យក្រៅពី4គោលដៅខាងលើនេះក៏បានចែកជូននៅតាមគោលដៅទូចៗជាច្រើនកន្លែងផងដែរនេះឱកាសនោះដែរលោកហងរ៉ាត់អគ្គលេខាធិការរងនិងលោកឈុនវីរៈប្រធានសមាគមសាខាខេត្តបន្ទាយមានជ័យបានមានប្រសាសន៍ថាអំណោយដែលបានយកទៅចែកជូនដល់កងទ័ពនេះគឺទទួលបានពីព្រះមុនីសីលសុភ័ណ្ឌសយចន្ទថនព្រះរាជាគណៈថ្នាក់កិត្តិយសទីប្រឹក្សាព្រះមេកោនខេត្តនិងជាព្រះចៅអធិការវត្តខ្មែរពុទ្ធភូមិជ័យដែនសីមារាមបងប្អូនប្រជាពលរដ្ឋអាជីវករពាណិជ្ជករដែលព្រះសង្ឃនិងរូបលោករួមនឹងក្រុមការងារបានគៀងគោមកទុកនៅទីស្នាក់ការដើម្បីចាត់ចែងយកទៅចែកជូនដល់កងទ័ពជួបមុខនៅក្នុងការគៀងគោនោះឃើញថាបងប្អូនប្រជាពលរដ្ឋមានការផុសផុលជាខ្លាំងបានផ្ដល់ជូនទាំងសម្ភារៈគ្រឿងឧបភោគបរិភោគភេសជ្ជៈផ្សេងៗតាមរយៈព្រះសង្ឃនិងសមាគមសាខាខេត្តយ៉ាងច្រើនសន្ធប់សន្ធាប់ទាំងនេះសបញ្ជាក់ឲ្យឃើញពីទឹកចិត្តខ្មែរស្រឡាញ់ខ្មែរតែមួយសមរភូមិក្រោយជួយសមរភូមិមុខក្នុងឱកាសនោះដែរលោកហងរ៉ាត់ក្នុងនាមអគ្គលេខាធិការរងនិងលោកឈុនវីរៈប្រធានសាខាខេត្តនិងក្រុមការងារសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅចំពោះព្រះសង្ឃរួមនឹងបងប្អូនប្រជាពលរដ្ឋអាជីវករពាណិជ្ជករដែលបានចូលរួមចំណែកយ៉ាងធំធេងដើម្បីជាតិមាតុភូមិយើងទាំងអស់គ្នាអំណោយដែលត្រូវចែកជូនរួមមានកញ្ចប់ឃីបភួយខ្នើយមីជាតិទឹកត្រីទឹកស៊ីអ៊ីវប៊ីចេងអំបិលស្ករខ្ទឹមសខ្ទឹមបារាំងផ្ដកស៊ុតមាន់ធូបមូសដំឡូងថ្នាំពេទ្យផ្លែឈើកំហាប្រើដោយសូឡាសៀងក្រូចឆ្មាសាប៊ូបោកខោអាវសាប៊ូលាងចានទឹកបរិសុទ្ធនិងទឹកភេសជ្ជៈផ្សេងៗផងដែរផង